ជាព្រះសោបងប្អូនសាសានសាស្ត្របងប្អូនជាទីស្រឡាញ់រាប់អានអឺ m សូមធ្វើការឆ្លើយសំណួរមួយតកតងទៅនឹងអឺអ្នកដែលចង់ធ្វើជាអ្នកបោះប្រឆាំងហើយគាត់សំណួរគាត់សួរថាតើគាត់គួរតដាក់ពាក្យធ្វើការនឹងនៅឡើយណាតែប៉ុតជាទូទៅអឺក្នុងដំណើរការនៃការដាក់ពាក្យធ្វើការយើងមានពីរផ្នែកធំៗទី1គឺដាក់ផ្ដាល់ទៅខាងក្រុមហ៊ុនទី2ដាក់ទៅខាងភ្នាក់ងារឬបុគ្គលិកអញ្ចឹងអឺ សំខាន់បើសិនជាពួកយើងមានកលែងហើយពួកយើងដឹងថាក្រុមហ៊ុនណាដែលគេរើសហើយអាហ្នឹងពួកយើងដាក់ទៅតែម្ដងគឺយើងដរិចទៅតែម្ដងប៉ុន្តែក្នុងករណីខ្លះគឺយើងអត់ដឹងថាកលែងណាគេរើសអញ្ចឹងពួកយើងត្រូវដាក់ពាក្យទៅខាងក្រុមហ៊ុនជ្រើសរើសបុគ្គលិកចម្ពោះក្រុមហ៊ុនដែលតើតួរើសឬក៏ស្ま ይ រកការងារឲ្យហ្នឹងមានក្រុមហ៊ុនខ្លះគាត់ឆាតសេវាពីយើងដែរ ក្នុងដំណើររហ្នឹងរស់បានគាត់យើងត្រូវបង់ឲ្យគេហ្មងឧទាហរណ៍ថា20 30 40អីចឹងទៅខ្ញុំអត់ច្បាស់ទេខ្លាំងហ្នឹងបណ្ដោយមានក្រុមហ៊ុនខ្លះគឺបែបហ្នឹងមានក្រុមហ៊ុនខ្លះគឺអត់ទេគឺខ្ញុំមិនដឹងថាគាត់ប្រហែលជាគាត់ឆាជពីខាងរោងចក្រឬក៏ក្រុមហ៊ុនដែលស្វ័យរកបុកកលឹកឬក៏យ៉ាងម៉េចខ្ញុំវាមិនច្បាស់ដែរប៉ុន្តែខ្ញុំដឹងថាមានក្រុមហ៊ុនខ្លះគឺគាត់ជួយរកឲ្យយើងដល់មិន곗ថ្លៃបណ្ដោយក្រុមហ៊ុនខ្លះទៀតគាត់ ររឲ្យយើងដល់ឆាយសេវាពីយើងមកវិញអញ្ចឹងណាអញ្ចឹងបើយើងមានជំរឿសប៉ុន្តែមកដល់សពថ្ងៃខ្ញុំគិតថាការស្វែងរកការងារដូចជាมันពិបាកទេប៉ុន្តែសំខាន់តើពួកយើងមានជំនាញចំណេះគ្រប់គ្រាន់អាចធ្វើការដែរឬទេបើសិនតែពួកយើងមានប័ណ្ណវិសោធមានអឺមអឺមចំណេះជំនាញផ្នែកនឹងច្បាស់លាស់ហើយខ្ញុំគិតថាការរកការងារគឺងាយស្រួលមែនតើអឺមលឹកលែងតែ យើងលក្ខណៈថាស្ទើស្ទើហើយយើងទៅដែលខ្លួនឯងច្រើនតែអត់អត់សូវបានអីអញ្ចឹងពេលខ្លះវាប៉ឹងពាក់ទៅលើអ្នកដែលគេជួយរកយើងដែរបណ្ដាចំពោះខ្ញុំខ្ញុំចូលចាត់ទៅខាងក្រុមហ៊ុនផ្តល់បើមិនជាយើងដឹងថាកន្លែងគៀនគៀននឹងមានអញ្ចឹងណាដោយជាក់ស្ដែងពីមុនគឺធ្លាប់ដាក់ពាក្យមួយកន្លែងមួយកន្លែងក្នុងរយៈពេលមួយខែឬក៏មួយខែខ្ញុំដាក់ មកជុំនឹងអស់អញ្ចឹងមានខ្លះផ្ញើទៅផ្ញើគេមានខ្លះយើងទៅជួបខាងរដ្ឋបាលអីចាក់ទៅតាមជាស្ដាយអាហ្នឹងគេហៅថាបង្កើតឱកាសពួកអីធម្មតាកណាំថាពួកយើងនៅអង្គយទៅឱកាសអត់មានទេតែລະពេលគេថាងចិត្តយោទៅដាក់មិនបើគេអត់រើសផងហ្នឹងគេអត់រើសកណោនិយាយរឿងរបស់គេសំខាន់យើងបានយកទៅដាក់នៅយើងបង្កើតឱកាសមួយនៅអញ្ចឹងណាអញ្ចឹងយើងយកទៅដាក់ជួបផ្ញើអ្នកនេះផ្ញើអ្នកនោះជួនកាលយើងមើលក្នុង អオンឡាញយើងមើលថាតើមានក្រុមហ៊ុនណាយើងចេះតែ apply share send send តាមហ្នឹងទៅបន្តមកទៀតគេហៅឬមិនហៅអានេះជារឿងរបស់គេសំខាន់គឺយើងបានបង្កើតឱកាសនឹងហើយនៅហ្នឹងអញ្ចឹងណាប៉ុន្តែគាត់ថាបើសិនពួកយើងរឿងថាបកប្រែបើពួកយើងអត់មានចំណាយអីផ្សេងហើយពួកយើងចេះតែភាសាអាហ្នឹងពួកយើងអត់ជម្រើសទេគឺដាក់យកបកប្រែហើយអញ្ចឹងណាឧទាហរណ៍ដូចពួកយើងចេះតែភាសាហ្នឹងមកអត់មានប័ណ្ណវិជ្ជាជីវៈផ្សេងទេ ចេះតែភាសានឹងមួយអញ្ចឹងអ្វីដែលពូយើងត្រូវធ្វើគឺអូខេមានតែអញ្ចឹងយើងដាក់ apply ជាលក្ខណៈបបប្រាយនៅពេលដែលយើងទៅมันប្រកាសថាបបប្រាយទេពេលខ្លះទៅគេរញ៉េរញ៉ៃយើងធ្វើការងារផ្សេងឧទាហរណ៍រដ្ឋបាលអីអញ្ចឹងទៅប៉ុន្តែយើងមានជំនាញភាសាចិនមួយប៉ុន្តែសម្រាប់គ្នាយើងខ្លះទៀតគាត់មានជំនាញការងាររបស់គាត់មួយទៀតឧទាហរណ៍ថាគាត់កាន់ក្លៀងគាត់កាន់ក្លៀង5ឆ្នាំឬក៏យើងនិយាយថា6 7ឆ្នាំអីអញ្ចឹងទៅឬក៏2 3ឆ្នាំអីអញ្ចឹងទៅអញ្ចឹងនៅពេលដែលគាត់រកការងារគឺគាត់ គាត់ចេះចាន់ដូចគ្នាចាន់របស់គាត់អាចប្រើការបានដូចគ្នាអាចបកប្រាបានដូចគ្នាប៉ុន្តែគាត់អត់រ៉ាប់ផ្លាយទៅលើមុខជំនាញភាសាចិនទេគាត់អឺដាក់ពាក្យទៅលើជំនាញផ្សេងប៉ុន្តែក្នុង CV របស់គាត់បញ្ជាក់ថាគាត់ចេះភាសាចិនអាហ្នឹងគឺមានអត្ថភាពខ្ពស់ដោយសារតែបើសិនជាគេត្រូវការផ្នែកហ្នឹងផងហើយគេត្រូវការអ្នកដែលចេះភាសាចិនទៀតអញ្ចឹងជំនាញរបស់យើងបូកជាមួយនឹងភាសារបស់យើងហ្នឹងវាអាច មានទីមួយអត្ថក្រមនៃការជួបទី2គឺប្រាក់ខែដែលយើងអាចទទួលបានព្រោះយើងមានពីរជំនាញព្រោះសិនពួកយើងមានតែបកប្រែអញ្ចឹងតើតែកម្រិតភាសាផងហើយបទពិសោធន៍ផ្នែកផងអញ្ចឹងណាអញ្ចឹងវាអាចវាអាចប្រហែលដែរពេលពួកពេកខ្លះករណីយើងយើងជំនាញយើងបកប្រែនៅពេលដែលយើងត្រូវធ្វើការទៅហាងជួបបញ្ហាខ្លះអញ្ចឹងទៅគេអាចបន្តជ្រើន ពូយើងទៅបបរ៉ែតែបើមិនជាកាន់ដៃដែរពូយើងធ្វើចំណីផ្សេងតែយើងចេះភាសាចិនអានោះវាមិនជាបញ្ហាដូចស្អីចំណីរបស់យើងគឺផ្សេងទេគ្រាន់តែយើងមានភាសាចិនដើម្បីអមអញ្ចឹងណាអញ្ចឹងសង្ខេបមកឲ្យវិញខ្ញុំចង់និយាយគួរថាបើមិនទេពូយើងថាចង់បកធ្វើការចំណេះបបរ៉ែតើគួរដាក់ពាក្យណាណាអត់ប្រហាកឯងពូយើងមើលក្នុងអ៊ីនធឺណិតអឺឆែកមើលទៅបើមិនជាប្រហាកអានឹងយើងតាក់ទងទៅនឹងក្រុមហ៊ុនអឺដោយជា អឺខ្ញុំតម្លាក់លេងឲ្យពួកយើងពួកយើងអាចចូលតាមមើលបានក្រុមហ៊ុនដែលគេដែលគាត់ជ្រើសរើសបុគ្គលិកឲ្យឲ្យក្រុមហ៊ុនអត់តែអញ្ចឹងណាព្រោះបើមិនតែយើងដឹងជាក់ស្ដាយហ្នឹងយើងដ ਾਇ រ៉ិចតែម្ដងដ ਾਇ រ៉ិចទៅក្រុមហ៊ុនតែម្ដងហើយផ្ញើ CV ផ្ញើឲ្យទៅតាមអញ្ចឹងទៅវាអត់មានឥទ្ធិពលសំខាន់តែតែយើងមានចំណាញមានចំណេះផ្នែកនិងចម្បាស់លោះហើយឬនៅបើមិនជាចម្បាស់លោះហើយការងារអាចប្រប៉ាក់រើទេណាឲ្យតែពួកយើងចេះកន្លែងចម្បាស់ព្រោះតែបើយើងស្ទើអាហ្នឹងបានហៀងប្រប៉ាក់រើទៅកន្លែង គេអត្តតួទៅខាងមុនគេអត្តតួទៅភាសាកម្រិតភាសាខ្ញុំធ្លាប់ទៅសំភីឲ្យគេគេគេហៅប៉ារិសែនគេមិនយល់យើងដោយសារអីយើងមើលអក្សរអត់ដាច់ហើយគេយើងមើលអក្សរចិនរបស់គេមិនដាច់ឬក៏យើងនិយាយទៅគេស្ដាប់យើងមិនសូវបានអីចឹងទៅគេថាអូខេចាំកឹកតាមក្រោយឬក៏ពេលខ្លះយើងស្នើសុំគេច្រើនទៅក៏យើងពិបាកហើយយើងទៀមទាននេះទៀមទាននោះពេកនៅពេលដែលយើងអត់តន់ភាសាឲ្យផ្សេងៗអញ្ចឹងយើងពិបាកអញ្ចឹងណាជារួមបច្ចៈម្ដងទៀតថា អឺអត់ប្របាកទេឲ្យតែពួកយើងចេះបើតែបើសិនពួកយើងស្ទើរអានឹងរៀនបំផនហើយធ្វើការរៀបរងអីហ្នឹងដើម្បីយកវត្តពិសោធបន្តមកទៀតមានពេលវេលាសម្រាប់បំផនចំណេះចំណាងខ្លួនឯងហើយចាំយើងរកឲ្យត្រូវចំណាងយើងថាជឹងចង់បកប្រែឬក៏យើងចង់ធ្វើអីណាអញ្ចឹងឲ្យខ្ញុំមានផ្លេចប៉ុណ្ណឹងហើយបើសិនជាមានចង្អល់អីទៀតអាចចាំសួរនាំតាមក្រោយណាអញ្ចឹងឲ្យខ្ញុំបញ្ចប់វីដេអូផ្លេចប៉ុណ្ណឹងចុះហើយយើងចាំជួបគ្នានៅវីដេអូក្រោយអរគុណ